ូមករស់នៅក្នុងខុនដូផ្ទាល់ខ្លួនរបស់ខ្ញុំគឺជាការចាប់ផ្ដើមនៃចំពោះថ្មីមួយនៅក្នុងជីវិតរបស់ខ្ញុំរំភើបនិងភ័យបន្តិចប៉ុន្តែខ្ញុំបានត្រៀមខ្លួនជាស្រេចដើម្បីទទួលយកឯករាជ្យភាពនិងរបៀបរស់នៅពិសេសរបស់ខុនដូប្រយោជន៍មួយនៃការរស់នៅក្នុងខុនដូអូគីដេគឺការទទួលបានគ្រឿងបរិក្ខារដ៏អស្ចារ្យនិងបង់ត្រឹមតែ350ដុល្លារក្នុងមួយខែថ្ងៃនេះខ្ញុំនឹងទៅកន្លែងហាត់ប្រាណនិងអាងហែលទឹកការដែលខ្ញុំហាត់ប្រាណជាប្រចាំគឺចាំបាច់សម្រាប់សុខភាពផ្លូវកាយនិងផ្លូវចិត្តហើយការមានកន្លែងហាត់ប្រាណធ្វើឲ្យមានភាពងាយស្រួលក្នុងការថែរក្សារបៀបរស់នៅដែលមានសុខភាពល្អនៅពេលណាដែលខ្ញុំត្រូវការភាពស្ងប់ស្ងាត់ខ្ញុំតែងតែអាចពឹងផ្អែកទៅលើសួនច្បារដើម្បីផ្ដល់នូវការគេចចេញពីភាពអ៊ូអរនៃជីវិតទីក្រុងមានអ្វីដែលស្ងប់ស្ងាត់យ៉ាងពិតប្រាកដជាមួយនឹងអាងហែលទឹកដែលហ៊ុំព័ទ្ធដោយធម្មជាតិវាដូចជាមានផ្ទះឯកជនមួយនៅកណ្ដាលទីក្រុងជាមួយគ្នានេះដែរសម្រាប់បងប្អូនដែលមានបំណងចង់រស់នៅបែបស៊ីវិល័យជាមួយនឹងក្រុមហ៊ុន Orchid Development ខាងយើងក៏មានប្រូម៉ូសិន Media Super Sale ចំណេញរហូតដល់ 20% ហើយចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024ក្នុងគម្រោងខុនដូ Orchid នឹងមានប្រូម៉ូសិនបញ្ចុះតម្លៃជាង 20% ដែលមានដូចជាសម្ភារៈពេញបន្ទប់ទទួលបានសាច់ប្រាក់ត្រឡប់មកវិញជាង 15,000 ដុល្លារនិងការបង់ប្រចាំខែត្រឹមតែ350ដុល្លារតែប៉ុណ្ណោះជាមួយនឹងការរស់នៅដល់ស៊ីវិល័យសម្បូរបែបប្រកបដោយផាសុកភាពខ្ពស់ហើយហើយទឹកដ៏ធំក្លឹបហាត់ប្រាណនិងបរិវេណសួនច្បារធម្មជាតិស្រស់បំព្រងផងដែរបាទពិសោធន៍នៃការរស់នៅបែបស៊ីវិល័យកំពុងតែរងចាំលោកលោកស្រីសម្រាប់ព័ត៌មានបន្ថែមអាចតាមមកកាន់លេខ0987 733 333